بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. الحمد لله. យើងចូលដល់ Hadith ទី81តទៅទៀតនៅក្នុង Kitab នេះហើយយើងតពីចំពោះពីមុនដដែលយើងដល់ Hadith Mu'adh radiyallahu anhu qala sami'tu Rasulullah sallallahu alayhi wa sallam yaqul qala ta'ala المتحابون في جلالي لهم منابر من نور يغبطهم النبيون والشهداء رواه الترمذي ជាយមនៅក្នុង Hadith នេះតើអល់ឡោះស៊ូបហានាហូវ៉ាតាឡាបានប្រាប់ពីឧត្តមភាពឬក៏បានប្រាប់ចំពោះអ្នកដែលស្រឡាញ់រាប់អានគ្នាដើម្បីទ្រង់នោះនៅក្នុងសូរ្យាននឹងបានអ្វីខ្លះនឹងបានប្រការណាខ្លះដែលបណ្ដាលឲ្យបណ្ដាណាប៊ីហើយនឹងស៊ូហាដាណងច្រណែនចំពោះពួកគាត់ទៅវិញអញ្ចឹងចាំមើលអ្វីដែលអល់ឡោះស៊ូបហានាហូវ៉ាតាឡាបានផ្ដល់ឲ្យអ្នកដែលស្រឡាញ់រាប់អានគ្នាដើម្បីទ្រង់នោះបានអ្វីខ្លះនៅក្នុងសូរ្យាអំពីមួអាររ៉ាឌីអល់ឡោះអានហុកគាត់បាននិយាយថាខ្ញុំបានឮរ៉ាស៊ូលុលឡោះសលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាកលឡោះតាឡាអល់ឡោះមានបន្ទូលថាចឹងហាឌីសនឹងស្ថិតនៅក្នុងចំណោមហាឌីសគូឌីស៊ីព្រោះហាឌីសមាន2ហាឌីសុលអាឌីហាឌីសធម្មតាហើយនឹងទី2គឺហាឌីសគូឌីស៊ីហាឌីសគូឌីស៊ីគឺជាប្រភេទហាឌីសដែលណាប៊ីសលឡាឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់និយាយចេញមកណាតែលាហ្វាឬក៏ខ្លឹមសារទាំងស្រុងគឺមកពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាទាំងអស់ចឹងឥឡូវនេះអល់ឡោះតាឡាបានមានបន្ទូលថាអលមូតាហាប៊ូណាហ្វីជាឡាលីអ្នកដែលស្រឡាញ់គ្នាដើម្បីភាពថ្កំថ្កើងរបស់យើងនោះមានន័យថាស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាមិនមែនស្រឡាញ់រាប់អានគ្នាឃើញប្រយផលប្រយោជន៍ណាមួយនៅក្នុងឌុនយ៉ានេះអត់ទេណាស្មោះទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាពួកគាត់រាប់អានគ្នាស្រឡាញ់គ្នាអញ្ចឹងលទ្ធផលគាត់នឹងទទួលបានវិញមកវិញនៅក្នុងសូរ្យារបស់អល់ឡោះស្មោះតាឡានេះចាំមើលណាកន្លែងនេះឡាហុមម៉ាណាប៊ីរូមីនូរដោយពួកគាត់នឹងទទួលបានកៅអីខ្ពស់ធ្វើអំពីពន្លឺណាយ៉ោកាប៊ីទូហុមុននាប៊ីយូណាវ៉ាស៊ូហាដាដោយបណ្ដានាប៊ីហើយនឹងអ្នកស្លាប់ Shahid នឹងចរណែនចំពោះពួកគាត់អញ្ចឹងអ្នកដែលរាប់អានគ្នាដើម្បីអល់ឡោះស្រឡាញ់រាប់អានគ្នាដើម្បីទ្រង់ស៊ុបហានាហូវ៉ាតាឡានោះនឹងទទួលបានលទ្ធផលដ៏ធំធេងនឹងទទួលបានកៅអីដ៏ខ្ពស់ឬក៏ទទួលបានវេទិកាដ៏ខ្ពស់ធ្វើអំពីនួរធ្វើអំពីពន្លឺអ្នកដែលអ្នកផ្សេងចង់បានអញ្ចឹងដែរដែលនាប៊ីដែលស៊ូហាដាចង់បានអញ្ចឹងដែរអញ្ចឹងមិនមែនគ្រាន់តែស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានតាឡាប៉ុណ្ណឹងគ្រប់គ្រាន់អត់ទេអត់គ្រប់ទេណាតើតែអ្នកនឹងជាអ្នកមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាជាអ្នកមុតតាគូនជាអ្នកមុអ្មីនូនណាពួកគាត់ទាំងអស់គ្នានៅស្រឡាញ់រាប់អានគ្នាធ្វើអាម៉ាល់អ៊ីបាដាទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាធ្វើប្រការណាដែលទ្រង់បង្គាប់ប្រើហើយឈប់រាល់ប្រការទាំងឡាយណាដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាហាមគាត់អញ្ចឹងពួកគាត់ជាអ្នកមុតតកូនជាអ្នកមុអ្មីនូននៅពេលដែលពួកគាត់ស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡានោះលទ្ធផលនៅក្នុងសូរ្យារបស់អល់ឡោះស៊ុបហានាតាឡាពួកគាត់នឹងទទួលបានកៅអីធ្វើអំពីពន្លឺណាធ្វើពីនួរដែលបណ្ដានាប៊ីគាត់ចង់បានដែរក្នុងហាឌីសមុនបង្ហាញប្រាប់ថាអ្នកដែលស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះតាឡានោះ
គឺទ្រង់នឹងឲ្យជ្រកកោនក្រោមម្លប់អារ៉ាស់របស់ទ្រង់អាហ្នឹងនៅវាលប្រដាំងម៉ាសរណានៅក្នុងហាឌីសដែលអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាបានប្រាប់ហាឌីសគុទស៊ីរដែលណាអលមអៃណលមូតាហាប៊ូនប៊ីជាឡាលីអលយោមអ៊ូហ្សិលហ៊ុមហ្វីហ្សិលលីយោមឡាហ្សិលឡាអ៊ីឡាហ្សិលលីអល់ឡោះប្រកាសប្រាប់សួររកមែនអល់ឡោះមិនដឹងទេអល់ឡោះដឹងដោយលានបច្ចៈការពីលើកមុនចឹងអល់ឡោះដឹងថាពួកគាត់នៅកន្លែងណាពួកគាត់ធ្វើអ្វីអីគឺអល់ឡោះតាដឹងតាំងពីអើយដឹងតាំងពីអាហ្សាលីមកម្ល៉េះតែនៅវាលប្រដាំងម៉ាសរខណៈដែលមនុស្សម្នាស្ថិតក្រោមកម្ដៅថ្ងៃដល់ក្ដៅសែនក្ដៅនោះណាមួយចំនួនធំឯមួយចំនួនតូចផ្សេងទៀតគឺពួកគាត់ជ្រកក្រោមម្លប់អារ៉ាស់របស់អល់ឡោះស្មាតាអញ្ចឹងអល់ឡោះតាឡាសួរថាអ្នកដែលស្រឡាញ់រាប់អានគ្នាដើម្បីយើងនៅកន្លែងនៅឯណាអៃណលមូតាហាប៊ូនប៊ីជាឡាលីអលយោមអ៊ូហ្សិលហ៊ុមហ្វីហ្សិលលីយោមឡាហ្សិលឡាអ៊ីឡាហ្សិលលីថ្ងៃនេះគឺជាថ្ងៃដែលយើងឲ្យពួកគេជ្រកក្រោមម្លប់អារ៉ាស់របស់យើងគ្មានម្លប់ឯណាក្រៅពីម្លប់អារ៉ាស់របស់យើងនោះទេណែអញ្ចឹងនឹងនៅវាលប្រដាំងម៉ាសោជ្រកក្រោមម្លប់អារ៉ាស់របស់អល់ឡោះហើយក្នុងហាឌីសមួយផ្សេងទៀតប្រាប់ថាម៉េចប្រាប់ថាវ៉ារ៉ជូលានណាសបាតុនយូហ្សិលមូហ៊ុមុលឡោហ្វីហ្សិលលីយោមឡាហ្សិលឡាអ៊ីឡាហ្សិលលូរហូតដល់នប៊ីបានប្រាប់ណាវ៉ារ៉ជូលានីតាហាបាហ្វីឡាហ៊ីជតមាអាលីវ៉តហ្វរ៉កអាលីនឹងបង្ហាញពីឧត្តមភាពណាពីផលប្រយោជន៍ដែលអ្នកដែលស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះតាឡានឹងទទួលបាននៅវាលប្រដាំងម៉ាសោអៃហាឌីសដែលលើកឡើងបាញ់បាញ់នេះណាអលមូតាហាប៊ូនហ្វីជាឡាលីអល់ឡោះប្រាប់ណាលហុមម៉ាណាប៊ីរូមីនូរយ៉ាកបេតូហុមុននប៊ីយូនវ៉ាស៊ូហដាណានឹងនៅក្នុងសួគ៌របស់អល់ឡោះស៊ុបហានាហូវ៉តាឡាអញ្ចឹងយើងទាំងអស់គ្នាណាពេលណាដែលយើងរាប់អានគ្នាណាយើងត្រូវរាប់អានគ្នាស្មោះដើម្បីអល់ឡោះស៊ុបហានាហូវ៉តាឡាមនុស្សប្រុសនិងមនុស្សប្រុសឯមនុស្សស្រីក៏ជាមួយនឹងមនុស្សស្រីដូចគ្នាដែរពេលណាដែលពួកគាត់ស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាតាឡានឹងចូលក្រោមម្លប់អារ៉ាស់របស់អល់ឡោះហើយពួកគាត់បិអ៊ីធនីឡាហ៍នឹងទទួលបានកៅអីខ្ពស់ធ្វើអំពីនួរធ្វើអំពីពន្លឺនៅក្នុងសួគ៌របស់អល់ឡោះស៊ុបហានាហ៊ូវ៉តាឡាគណៈដែលពួកគាត់ទាំងអស់គ្នាជាអ្នកមុមីនាជាអ្នកតកវ៉ាកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉តាឡាអញ្ចឹងពេលដែលយើងរាប់អានគ្នាណាសម្បត្តិចិត្តរបស់យើងស្មោះដល់មេអល់ឡោះស៊ុបហានាវ៉តាកុំសម្លឹងឃើញផលប្រយោជន៍ដូនយ៉ាអសោះកុំសម្លឹងឃើញជីវភាពកុំសម្លឹងឃើញទ្រព្យសម្បត្តិរបស់គេអីកុំអសោះណាយើងសម្លឹងគេហៅថាដាក់ចិត្តអ៊ីខ្លោសទៅចំពោះអល់ឡោះស៊ុបហានាវ៉តាបើទោះបីជាអ្នកដែលយើងរាប់អានគាត់នោះអន់ជាងយើងមិនល្អដូចយើងឧទាហរណ៍ទៅចុះណាក៏យើងនៅតែរាប់គាត់ដើម្បីអល់ឡោះស៊ុបហានាវ៉តាឡានហ៊ូដេهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته